បទល្មើសព្រៃឈើជាង200ករណីត្រូវបានប្រទះឃើញក្នុងដែនជម្រកសត្វព្រៃព្រះរកាសហគមន៍ជនជាតិដើមភាគតិចគួយកាលពីពេលថ្មីៗនេះក្រោយពីបានចុះប្រមូលព័ត៌មានបានប្រទះឃើញបទល្មើសព្រៃឈើប្រមាណ213ករណីក្នុងតំបន់ដែនជម្រកសត្វព្រៃព្រះរកាក្នុងស្រុកត្បែងមានជ័យខេត្តព្រះវិហារដោយបន្សល់ទុកនៅទីកន្លែងបោះតង់អ្នកអាឈើឡាំម៉ាស៊ីនអាឈើនិងសម្ភារៈមួយចំនួនទៀតនេះបើតាមការបញ្ជាក់របស់សហគមន៍ជនជាតិដើមភាគតិចគួយភូមិប្រមេរុបើតាមការបញ្ជាក់របស់សមាជិកសហគមន៍បានឲ្យដឹងថាកាលពីថ្ងៃទី5ទី6ខែកញ្ញាឆ្នាំ2024សហគមន៍ជនជាតិដើមភាគតិចគួយភូមិប្រមេរុបាននាំគ្នាចុះប្រមូលព័ត៌មាននិងធ្វើបច្ចុប្បន្នភាពអំពីព្រៃឈើក្នុងដែនជម្រកសត្វព្រៃព្រះរកាដោយក្នុងនោះបានសង្កេតឃើញមានដើមឈើតូចធំប្រមាណចំនួន213ករណីត្រូវបានលួចកាប់បំផ្លាញដោយជនមិនស្គាល់មុខក្នុងនោះសហគមន៍បានប្រទះឃើញមានដើមឈើជាច្រើនប្រភេទត្រូវបានកាប់បំផ្លាញរួមមានប្រភេទឈើផ្ដៀកឈើទាលស្ទៀងកកោះនិងគុកគីមានមុខកាត់ចាប់ពី33សង់ទីម៉ែត្រដល់150សង់ទីម៉ែត្រដែលភាគច្រើនមាននៅចំណុចក្បាលអូដាច់កន្ទោបជាមួយគ្នានោះសហគមន៍ក៏បានឃើញជនល្មើសបន្សល់ទុកនៅទីកន្លែងបោះតង់ឡាំម៉ាស៊ីនអាឈើនិងសម្ភារៈជួសជុលម៉ាស៊ីនសម្រាប់កាប់ដើមឈើផងដែររូបភាពពីប្រជាសហគមន៍លោកធីហ៊ុនប្រធានសហគមន៍ក្នុងភូមិបោះធំឃុំប្រមេរុស្រុកត្បែងមានជ័យបានថ្លែងប្រាប់សារព័ត៌មានតាមទូរស័ព្ទនៅថ្ងៃទី11ខែកញ្ញានេះបទល្មើសលួចកាប់ព្រៃឈើតំបន់ជម្រកសត្វព្រៃព្រះរកានេះតែងតែកើតមានជាហូរហែរហូតមកដល់ពេលបច្ចុប្បន្នដោយនៅតែមិនទាន់អាចបង្ក្រាបបានទាំងស្រុងទោះបីមានការប្តឹងនិងរាយការណ៍ទៅថ្នាក់លើក៏ដោយក៏នៅមិនអាចទប់ស្កាត់បានដែរលោកបញ្ជាក់ថាខ្ញុំមើលទៅតាំងពីឆ្នាំ2014រហូតដល់ពេលបច្ចុប្បន្ននៅតែបាត់ល្មើសកាន់តែខ្លាំងឡើងខ្លាំងឡើងអត់មានថមថយទេហើយដូចនៅព្រះវិហារនេះដូចនៅជំរកព្រៃព្រះរកានេះកាន់តែខ្លាំងឡើងខ្លាំងឡើងក្នុងនោះលោកបានឲ្យដឹងទៀតថាក្នុងអំឡុងពេលត្រួតពិនិត្យមើលបាត់ល្មើសព្រៃឈើលោកនិងសមាជិកសហគមន៍ផ្សេងទៀតបានជួបជាមួយក្រុមមន្ត្រីបរិស្ថាននិងទាហានដែលប្រចាំការនៅតាមតំបន់នោះប៉ុន្តែមន្ត្រីទាំងនោះបែជារារាំងក្រុមលោកដោយហាមមិនអោយបន្តដំណើរទៅការពារព្រៃឈើទៀតទេខណៈដែលមន្ត្រីទាំងនោះបាននិយាយថាមានគ្នាតិចមិនអាចការពារព្រៃដែលមានទំហំធំនេះបានលោកថាក្នុងថ្ងៃនោះយើងបានឃើញយើងនាំគ្នាដើរបន្តទៅទៀតពេលនោះជួបមន្ត្រីអនុរិយគាត់ឲ្យយើងត្រឡប់វិញយ៉ាងណាពាក់ព័ន្ធបញ្ហានេះលោកក៏ដូចជាសមាជិកសហគមន៍ជនជាតិដើមភាគតិចគួយអំពាវនាវដល់អាជ្ញាធរពាក់ព័ន្ធគួរគិតគូរដល់សហគមន៍ដែលជាអ្នកអាស្រ័យផលលើអនុផលព្រៃឈើតាមរយៈការប្រមូលផលជ័រទឹកបេះផ្លែឈើព្រៃប្រមូលទឹកឃ្មុំដើម្បីប្រកបរបរចិញ្ចឹមជីវិតជាប្រចាំថ្ងៃដោយអាជ្ញាធរពាក់ព័ន្ធរួមទាំងមន្ត្រីក្រសួងបរិស្ថានគួរពង្រឹងការអនុវត្តច្បាប់លើមន្ត្រីមូលដ្ឋានប្រកបដោយប្រសិទ្ធភាពតម្លាភាពនិងការទទួលខុសត្រូវដោយបង្កើតយន្តការតាមដានការអនុវត្តច្បាប់ដាក់ទោសនិងធ្វើយ៉ាងណាចូលរួមបង្ក្រាបបទល្មើសទាំងនេះឲ្យបានជុំវិញបញ្ហានេះប្រធានមន្ត្រីបរិស្ថានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតបានប្រាប់សារព័ត៌មាននៅព្រឹកថ្ងៃពុធទី11ខែកញ្ញានេះថាដោយបានធ្វើការបដិសេធចំពោះការលើកឡើងរបស់ភាគីសហគមន៍ជនជាតិដើមភាគតិចគួយចំពោះករណីកាប់ព្រៃឈើខុសច្បាប់ក្នុងតំបន់ព្រៃព្រះរកាដោយលោកថាមន្ត្រីជំនាញតែងតែមានចំណាត់ការដោយដាក់ពង្រាយមន្ត្រីឲ្យចុះកម្ចាត់និងតាមដានបទល្មើសជាប្រចាំលោកបានបញ្ជាក់ថាមិនមានទេនរណានិយាយអីចឹងបទល្មើសច្រើនណាស់បទល្មើសវាកើតរាល់ថ្ងៃអញ្ចឹងយើងបង្ក្រាបរាល់ថ្ងៃតែម្ដងពួកយើងចុះធ្វើការរាល់ថ្ងៃមិនដែលមានសៅរ៍អាទិត្យទេលោកបានបញ្ជាក់បន្ថែមថាទោះបីការចុះកម្ចាត់បទល្មើសព្រៃឈើមិនអាចបង្ក្រាបបានទាំងស្រុងប៉ុន្តែយ៉ាងណាក៏បាន
ានធ្វើឲ្យចំណាត់ការបានខ្លះគណៈប្រៃឈើក្នុងជំរកប្រៃប្រះរកាមានទំហំធំសូមជម្រាបថាដែនជំរកសត្វប្រៃប្រះរកាលាតសន្ធឹងលើផ្ទៃដីចំនួន 90,361 ហិកតាស្ថិតនៅចន្លោះស្រុក3ដែលមានភូមិសរុបចំនួន22ភូមិនៅជុំវិញប្រៃប្រះរកាប្រភេទសកម្មភាពមានចំនួនច្រើនជាង 21% នៃទិន្នន័យដែលបានកត់ត្រាតាក់ទងនឹងសកម្មភាពខុសច្បាប់ផ្សេងៗដូចជាកាប់ឈើខុសច្បាប់គឺជាប្រភេទរងដែលត្រូវបានកត់ត្រាច្រើនបំផុតមានចំនួន65ទិន្នន័យការរកឃើញបឋមគឺវត្តមានគល់ឈើដែលគេកាប់រួចឬប្រភេទឈើប្រណិតនៅក្នុងដែនជំរកសត្វព្រៃប្រះរកាមានចំនួន36ទិន្នន័យនេះបើយោងតាមរបាយការណ៍បច្ចុប្បន្នភាពព្រៃប្រះរកាត្រីមាសទី9និងទី10ដែលចេញផ្សាយកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023 Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia